លំបាកនេះប្រទេសជប៉ុននៅថ្ងៃ12ខែមករាឆ្នាំ2026បានផ្ដល់ជំនួយឥតសំណងជាទឹកប្រាក់ចំនួន $11.3 លានសហរដ្ឋអាមេរិកសម្រាប់ការអនុវត្តគម្រោងសមាហរណកម្មបោកសម្អាតមីននិងសង្គ្រោះជនពិការដោយសារគ្រាប់មីនដំណាក់កាលទី3និងទឹកប្រាក់ $7.6 លានសហរដ្ឋអាមេរិកផ្សេងទៀតសម្រាប់អនុវត្តគម្រោងជំនួយម៉ាស៊ីនស្កេនកុងតឺន័រនៅឯចំណតកុងតឺន័រថ្មីនៃកំពង់ផែក្រុងព្រះសីហនុកាលពីក្នុងអំឡុងខែសីហាឆ្នាំ2025កន្លងទៅជប៉ុនក៏បានផ្ដល់ជំនួយមនុស្សធម៌ជាទឹកប្រាក់ប្រមាណជា $1.8 លានសហរដ្ឋអាមេរិកតាមរយៈអង្គការ IOM និង UNICEF ដើម្បីឆ្លើយតបទៅនឹងសេចក្តីត្រូវការបន្ទាន់សម្រាប់ជនភៀសសឹកនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃសហរដ្ឋអាមេរិកឯនោះវិញក្រៅពីបន្តជំរុញការរក្សាបទឈប់បាញ់និងចង់ឃើញសន្តិភាពយូរអង្វែងរវាងកម្ពុជានិងថៃក៏បានប្រកាសផ្ដល់ជំនួយ$15 លានសហរដ្ឋអាមេរិកសម្រាប់គ្រប់គ្រងដល់ជនភៀសសឹកនៅតាមបណ្ដោយព្រំដែនប្រទេសទាំងពីរនិងទឹកប្រាក់$10 លានសហរដ្ឋអាមេរិកផ្សេងទៀតសម្រាប់ដោះមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនៅកម្ពុជាចំណែកសាធារណរដ្ឋប្រជាមានិតចិនក្រៅពីការផ្ដល់ការគ្រប់គ្រងជាអាទិភាពជាបន្ទាន់ឬការធានាឲ្យបានរឹងមាំនៅបទឈប់បាញ់និងធ្វើឲ្យមានសន្តិភាពជារកាលចិនក៏បានផ្ដល់ជំនួយសង្គ្រោះបន្ទាន់ដែលមានតម្លៃជាទឹកប្រាក់$20 លានសម្រាប់ជនភៀសសឹកនៅក្នុងប្រទេសកម្ពុជានិងបានប្រកាសត្រៀមខ្លួនជាស្រេចក្នុងការផ្ដល់ជំនួយមនុស្សធម៌សម្រាប់តម្រូវការចិញ្ចឹមជីវិតរបស់ជនភៀសសឹកនៅតាមតំបន់ព្រំដែនដែលរងផលប៉ះពាល់ចំណែកឯសាធារណរដ្ឋសេប៊ីក៏បានផ្ដល់ជំនួយមនុស្សធម៌$50,000សហរដ្ឋអាមេរិកសម្រាប់ជួយប្រជាជនភៀសសឹកកម្ពុជាផងដែរក្រៅពីនោះនៅមានបណ្ដាប្រទេសជាមិត្តជាច្រើនទៀតរួមទាំងដៃគូអភិវឌ្ឍរបស់កម្ពុជាក៏បានផ្ដល់ជំនួយមនុស្សធម៌និងជំនួយសម្រាប់សេចក្តីត្រូវការបន្ទាន់នានាព្រមទាំងចេញសារអបអរសាទរចំពោះការសម្រេចបានបទឈប់បាញ់ដោយក្តីរំពឹងថាភាគីទាំងពីរកម្ពុជានិងថៃនឹងសម្រេចបាននៅការស្ដារសន្តិភាពឡើងវិញនិងរក្សាសន្តិភាពនោះឲ្យបានយូរអង្វែងសម្រាប់ជាប្រយោជន៍របស់ប្រជាជនទាំងពីរក៏ដូចជាសម្រាប់ស្ថិរភាពនៅក្នុងតំបន់ទាំងមូលទាំងអស់នេះបានសរបញ្ជាក់ឲ្យឃើញថាសហគមន៍អន្តរជាតិឈរនៅជាមួយកម្ពុជានឹងជួយជ្រោមជ្រែងកម្ពុជាគ្រប់កលៈទេសៈទាំងនយោបាយការទូតទាំងការផ្ដល់ជំនួយអភិវឌ្ឍជំនួយមនុស្សធម៌និងជំនួយសម្រាប់សេចក្តីត្រូវការបន្ទាន់ក្នុងគ្រាដែលកម្ពុជាជួបការលំបាកតាមរយៈសារទៅកាន់ប្រជាពលរដ្ឋកាលពីយប់ថ្ងៃ10ខែមករាឆ្នាំ2026សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងអំណរគុណដល់សហរដ្ឋអាមេរិកចិនធនាគារអភិវឌ្ឍអាស៊ីនិងបណ្ដាប្រទេសជាមិត្តព្រមទាំងដៃគូអភិវឌ្ឍទាំងឡាយដែលបានជួយជាសម្ភារៈនិងហិរញ្ញប្បទានដើម្បីជួយសម្រាលការលំបាករបស់ប្រជាជនភៀសសឹកសម្ដេចបវរធិបតីបានបញ្ជាក់ទៀតថារាជរដ្ឋាភិបាលនឹងប្រើប្រាស់ថវិកាជាតិនិងជំនួយពីបណ្ដាប្រទេសជាមិត្តនិងដៃគូអភិវឌ្ឍដើម្បីស្ដារឡើងវិញឲ្យបានឆាប់បំផុតទាំងជីវភាពរស់នៅរបស់បងប្អូនជនភៀសសឹកក្រោយពេលវិលត្រឡប់ទៅកាន់លំនៅឋានវិញក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធដែលបានរងការបំផ្លិចបំផ្លាញដោយការទម្លាក់គ្រាប់បែករបស់ទាហានថៃគួរកត់សម្គាល់ថាក្នុងដំណាក់កាលដែលកម្ពុជាមានសន្តិភាពពេញលេញរយៈពេលជិត3ទសវត្សរ៍ចុងក្រោយរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបច្ចុប្បន្នបានប្រើប្រាស់កាលានុវត្តភាពនៃសន្តិភាពដើម្បីជំរុញល្បឿននៃការអភិវឌ្ឍប្រទេសឲ្យរីកចម្រើនគ្រប់វិស័យនិងពង្រឹងភាពម្ចាស់ការពឹងលើខ្លួនឯងកាន់តែរឹងមាំឡើងជាលំដាប់លទ្ធភាពដែលរាជរដ្ឋាភិបាលកម្ពុជាមានដោយខ្លួនឯងរួមជាមួយនឹងជំនួយពីបណ្ដាប្រទេសជាមិត្តដៃគូអភិវឌ្ឍក៏ដូចជាការចូលរួមយ៉ាងសស័កសស្រាំពីសំណាក់សប្បុរសជននិងមហាជនខ្មែរគ្រប់ទិសទីបានប្រមូលផ្ដុំគ្នាជាកម្លាំងកាន់តែខ្លាំងដែលនឹងធ្វើឲ្យការស្ដារជីវភាពរបស់ពលរដ្ឋដែលរងផលប៉ះពាល់ក៏ដូចជាការស្ដារហេដ្ឋារចនាសម្ព័ន្ធដែលរងការខូចខាតទាំងឡាយប្រព្រឹត្តទៅបានឆាប់រហ័សក្រោមកិច្ចខិតខំប្រឹងប្រែងខ្នះខ្នែងយ៉ាងខ្លាំងក្លារបស់ថ្នាក់ដឹកនាំដែលមានក្រសួងនិងស្ថាប័ននានាជាសេនាធិការសូមបងប្អូនជនរួមជាតិចងចាំថាខណៈដែលដៃម្ខាងប្រឹងស្ដារជីវភាពរបស់ប្រជាពលរដ្ឋនិងស្ដារហេដ្ឋារចនាសម្ព័ន្ធដែលរងការបំផ្លិចបំផ្លាញតែដៃម្ខាងទៀតរាជរដ្ឋាភិបាលខិតខំការពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដីក្នុងដែនអធិបតេយ្យភាពស្របច្បាប់របស់កម្ពុជា
យ៉ាងមើងម៉ាត់បំផុតដោយមធ្យោបាយសន្តិវិធីតាមរយៈយន្តការការទូតនិងច្បាប់អន្តរជាតិអ្នកនាំពាក្យរាជរដ្ឋាភិបាលសូមបញ្ជាក់ជូនជាថ្មីម្ដងទៀតថារាជរដ្ឋាភិបាលកម្ពុជាប្រកាន់ជំហរមើងម៉ាត់នៅក្នុងការការពារខ្សែព្រំដែនអន្តរជាតិកម្ពុជាថៃដែលបន្សល់ទុកដោយគណៈកម្មការព្រំដែនឥណ្ឌូចិនសៀមដោយគោរពគោលការណ៍ច្បាប់អន្តរជាតិគោលការណ៍ខ្សែព្រំដែនមិនកែប្រែគោរពអនុសញ្ញាសន្ធិសញ្ញាបារាំងសៀមផែនទីនិងកំណត់ហេតុបោះបង្គោលព្រំដែនរបស់គណៈកម្មការបោះបង្គោលព្រំដែនឥណ្ឌូចិនសៀមព្រមទាំងកិច្ចព្រមព្រៀងនិងឯកសារពាក់ព័ន្ធនានាដែលភាគីទាំងពីរបានឯកភាពគ្នានារយៈពេលកន្លងមកកម្ពុជាមិនទទួលស្គាល់នូវការកែប្រែខ្សែព្រំដែនណាមួយដែលកើតចេញពីការប្រើប្រាស់កម្លាំងនោះឡើយនេះគឺជាជំហរឥតប្រែប្រួលនិងមិនអាចធ្វើសម្បទានបានរបស់រាជរដ្ឋាភិបាលកម្ពុជាសម្ដេច Excellency, ladies and gentlemen, good morning. Today, the spokesperson for the Royal Government of Cambodia would like to inform the general public about the assistance and support that Cambodia have received from friendly countries and development partners during this difficult time. On January 12, 2026, the government of Japan provided grant aid of approximately 11.3 million US dollar for the implementation of the project for integrated mine clearance and mine victim assistance phase 3 and an additional 7.6 million US dollars for the implementation of the project for the reinforcement of custom function at the Sihanoukville Port New Container Terminal. It is worth recalling that previously, in August 2025, Japan also provided approximately 1.8 million US dollars in humanitarian assistance through IOM and UNICEF to address the urgent need of displaced civilians along the border Cambodia and Thailand. The United States announced a 15 million US dollars assistance package to support displaced civilians along the border of the two countries, as well as an additional 10 million US dollars for humanitarian demining effort in Cambodia. The People's Republic of China provided an emergency relief assistance of 20 million yuan for displaced civilians within Cambodia and announced its readiness to provide humanitarian assistance to support the livelihood needs of displaced civilians in the affected border area. In the meantime, the Republic of Serbia also provided 500,000 US dollars in humanitarian assistance. Furthermore, many other friendly countries and development partners have also provided humanitarian assistance to Cambodia. All of this clearly demonstrate that friendly countries and development partners, along with many international organizations, have extended strong support to Cambodia in terms of diplomatic policy, as well as through development assistance, humanitarian aid, and emergency relief to help displaced Cambodian civilians along the border. In the special message to the general public on the night of January 10, 2026, សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែត Prime Minister of Kingdom of Cambodia, expressed his gratitude to the United States of America, the People's Republic of China, the Asian Development Bank, and friendly countries as well as other development partners for providing material and financial assistance to alleviate the hardship of displaced civilians. សម្ដេច Prime Minister further emphasized that the royal government will use the national budget and assistance from friendly countries and development partners to restore the livelihood of displaced civilians after they return to their home, as well as reconstruct the infrastructure that has been damaged by bombardment of Thai soldiers as soon as possible. It should be noted that over nearly 3 decades of peace in Cambodia, the royal government,
led by former Prime Minister Samdech Techo Hun Sen and current Prime Minister Samdech Thepday Hun Manet have effectively utilized this opportunity to foster national development across all sectors. This sustained peace further strengthen the country's self-reliance and resilience. The government-owned capacity, combined with assistance from friendly countries and development partners, as well as the active participation of fellow Cambodians, will facilitate the swift recovery of livelihood of affected citizens and the restoration of damaged infrastructures, and are further reinforced by firm commitment and relentless effort of leadership, ministry, and relevant institutions. It is important to highlight that the royal government has been diligently working to restore livelihood and repair damaged infrastructures. At the same time, the government remains committed to protecting national sovereignty and territorial integrity within Cambodia's internationally recognized border by employing peaceful means and adhering to the international law. The spokesperson for the Royal Government of Cambodia would like to reiterate that the Royal Government of Cambodia maintains a firm position in safeguarding the Cambodia-Thailand international boundary as inherited from the Commission of Delimitation of boundary between Indochina and Siam in full respect of international law principle, the principle of intangibility of frontier, uti possidetis juris, the Franco-Siamese Convention and Treaty, the map and the procès-verbal of the Commission of the abandonment of the boundary between Indochina and Siam, as well as all relevant agreement and document mutually agreed upon by both parties. Cambodia reiterates that it will not recognize any alteration of the boundary line resulting from the use of force. This is an non-wavering and non-concessionary position of the Royal Government of Cambodia. Thank you. បាទខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយសូមអរគុណនិងសូមគោរពលាបាទ